របាំងស្បៃមុង9កន្លែងប្រវែង450ម៉ែត្រនិងរបាំងសាច់អួន5កន្លែងប្រវែង800ម៉ែត្រត្រូវបានកម្លាំងចម្រុះចោះរុះរើបំផ្លាញចោលបាត់ល្មើសរបាំងស្បៃមុងចំនួន9កន្លែងប្រវែង450ម៉ែត្រនិងរបាំងសាច់អួនក្រឡាញឹកចំនួន5កន្លែងប្រវែង800ម៉ែត្រត្រូវបានកម្លាំងសមត្ថកិច្ចចម្រុះខេត្តកំពង់ឆ្នាំងចោះរុះរើបំផ្លាញចោលលោកលីឡានាយខណ្ឌរដ្ឋបាលជលផលនៃមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តកំពង់ឆ្នាំងបានឲ្យដឹងថានៅថ្ងៃទី11ខែកញ្ញាឆ្នាំ2024កម្លាំងផ្នែករដ្ឋបាលជលផលកំពង់ប្រាសាទហការជាមួយកម្លាំងសមត្ថកិច្ចស្រុកជលគិរីសហគមន៍នេសាទព្រែកចដោភូមិថ្មីពីមពពេជ្រនិងសហគមន៍នេសាទកោះធំកម្លាំង25នាក់មធ្យោបាយកាណូត6គ្រឿងបានចុះទៅកាន់ចំណុចអន្លង់អបឹងភក់ភូមិកោជ្រុំឃុំកោះថ្កូវនិងចំណុចព្រែកព្រះច័ន្ទភូមិកោះធំឃុំព្រែកគ្រីស្រុកជលគិរីដោយឡែកកម្លាំងសង្កាត់រដ្ឋបាលជលផលកំពង់ត្រឡាចសហការជាមួយកម្លាំងប៉ោះរដ្ឋបាលលង់វែកនិងសហគមន៍នេសាទព្រែកកន្លងកម្លាំងសរុបចំនួន10នាក់មធ្យោបាយកាណូតបាឡាស្មាច់ចំនួន2គ្រឿងបានចុះទៅកាន់ភូមិសាស្ត្រឃុំលង្វែកជាប់នឹងព្រំប្រទល់ខេត្តកណ្ដាលដោយបានប្រទះឃើញមានបាត់ល្មើសរបាំងស្បៃមុងនិងរបាំងសាច់អួនក្រឡាញឹកដែលជន់ល្មើសលួចដាក់ស្ទាក់ចាប់ត្រីនៅក្នុងរដូវបិទនេសាទនេះលោកលីឡាបានឲ្យដឹងថានៅក្នុងប្រតិបត្តិការបង្ក្រាបបាត់ល្មើសនេសាទនេះកម្លាំងសមត្ថកិច្ចចម្រុះទាំងពីរក្រុមសម្រេចរុះរើបំផ្លាញចោលនៅនឹងកន្លែងមានរបាំងសាច់អួន5កន្លែងប្រវែង800ម៉ែត្រលបលូចំនួន11គ្រឿងនិងបង្គោលចំនួន300ដើមរបាំងស្បៃមុង9កន្លែងប្រវែង450ម៉ែត្រលូស្បៃមុង9គ្រឿងបង្គោលចំនួន120ដើមនិងចាក់លែងត្រីចម្រុះល្អិតល្អិតចំនួន120គីឡូក្រាម Today ISP get connected